បាទឥឡូវថ្ងៃនេះប្លែកបាទវីដេអូមាននេះចែកជូនអ្នកនរគ្នាទេអឺធ្លាប់តែរកខ្ញុំតាមព្រៃអ្នកទាំងអស់គ្នាតែឥឡូវនេះបាទផ្ទះឡើងស្អាតមានសួនមានអីអ្នកទាំងអស់គ្នាខ្ញុំចង់បង្ហាញអីអត់ បាទអាត់កំបាំងគឺនៅក្នុងក្នុងនេះតោះឥឡូវប្រូយើងដាក់ឲ្យមើលតិចដល់អ្នកនរគ្នាតែនតែនតែនបាទខ្មុំឡើង3សបុកអ្នកនរគ្នាកើតល្អទៀត3សបុកអ្នកនរគ្នានេះឃើញនេះនោះ1 2 3ហើយអឺឃើញថាល្អមែនទេ បាទ3សបុក អត់កំបាំងបាទទីទៀតយើងនឹងយកនេះឲ្យអ្នកនរគ្នាមើលតែចាំមើលទីទៀតសិនចាំសុំម្ចាស់ផ្ទះសិនព្រោះយើងអត់អាចចិត្តតែកាត់បានទេព្រោះផ្ទះគេបាទល្អមែនតើអ្នកនរគ្នាបាទឥឡូវកន្លែងនេះមួយឥឡូវមើលកន្លែងនេះមួយទៀតឥឡូវនេះមួយដែរតែខាងនេះមានតែសបុកទេមិនសួរខាងចុងខាងចុងនោះមានទៀត អូខេគេស្លូតម៉ែស្លូត ល្អមែនទេនេះតទៅដល់សាច់ឃុំហ្មងនេះ មកហ៎ ល្អមែនទេ